ជីវិតមានតែមួយនោះទេមួយនោះទេជីវិតមានតែមួយនោះទេមួយនោះទេជីវិតមិនទៀងទាត់នៅជិតមាត់ប្រឆាចង់ទឹកកពើឡើងលើជុកខ្លាចូលព្រៃកិច្ចបលាចូលផ្សារកិច្ចបលីខ្ញុំអង្គុយហត់នឹងជីវិតមួយនេះជីវិតមិនទៀងទាត់នៅជិតមាត់ប្រឆាចង់ទឹកកពើឡើងលើជុកខ្លាចូលព្រៃកិច្ចបលាចូលផ្សារកិច្ចបលីខ្ញុំអង្គុយហត់នឹងជីវិតមួយនេះបើហត់សម្រាប់សិនបើដឹងតែហិនកុំទាត់សម្រុកកុំហ៊ានខុសដំរាកុំចេះតែហាបើចង់សុកផ្លូវប្រដាទៅមុខសុកនឹងទុកចាំកំដរបើសាច់មិនបានស៊ីកុំយកឆ្អឹងជួកល្អអាក្រក់នៅក្នុងសង្គមផ្ដុំរឿងគ្រប់សន្តានរឿងខ្លះគេគ្រាន់សម្ដែងឯងនេះខំតាមដានឲ្យសល់ប៉ុន្មានណារាល់ថ្ងៃនឹងមិនខំរកគិតតែឈោសលឹងស្រីរបាំរំសំដែងសំដិលសាច់យកកំរៃគេមើលងាយគេមើលថោកមិនសូវមានអ្នកឲ្យតម្លៃគាត់ខិតខំរាល់ថ្ងៃដើម្បីតែកាពះសង្ឃឹមមានលទ្ធភាពឲ្យកូនបានរៀនជ្រៅជ្រះកុំយំឲ្យគេអាណិតតែត្រូវតាំងចិត្តឲ្យគេកោតចង់មានឲ្យរៀនសំកុំសងំកាត់នេះឆ្នោតបើឆោតឲ្យខំរៀនវិជ្ជាជីស្ពានទៅថ្ងៃមុខបើឆក់ឲ្យលួចគេមិនយូរទេនឹងជាប់គុកជុំមិនភ្លេចកប់តែកប់វាភ្លេចជងខ្ចីលុយគេធ្វើភ្លេចតែចាស់លុយគេគិតបងបាត់ដើមលងចុងផងដោយសារលុចចពាក់កុំដោយសារតែប្រាក់វាធ្វើឲ្យបែកបាក់មិត្តភ័ក្តិជីវិតវាតោកយ៉ាមុនល្បីល្បាក់ល្បិនព្រោះលំបិនវាសាក្រនតែលំបាកសិនលំបាកលំបិនជាបំណិនជីវិតរស់នៅត្រូវតែស៊ូឲ្យត្រូវតែគូមុនគិតប្រាជីវិតប្រកបគំនិតគិតប្រយោជន៍ឲ្យវែងរៀនលេខរៀនអក្សររៀនមើលគេឯងកន្លែងងឹតកុំទៅចិត្តប្រព្រឹត្តរឿងពីលៀបកុំប៉ះពាល់អ្នកដទៃព្រោះអីអាចមានកម្មពី Daddy Cheese ខ្លាំងធុញទ្រាន់អ្នកខ្ញុំមានជីវិតប៉ុន្តែគិតយូរទៅវាបានតែគិតណាស់ហើយចិត្តនៅតែខំខិតធ្វើឲ្យដល់ទីបញ្ចប់ឲ្យដល់ភពល្ងឹតពេលខ្លាំងធុញទ្រាន់អ្នកខ្ញុំមានជីវិតប៉ុន្តែគិតយូរទៅវាបានតែគិតណាស់ហើយចិត្តនៅតែខំខិតធ្វើឲ្យដល់ទីបញ្ចប់ឲ្យដល់ភពល្ងឹតជីវិតមិនទៀងទាត់នៅជិតមាត់ប្រឆាចង់ទឹកកពើឡើងលើជុកខ្លាចូលព្រៃកិច្ចបលាចូលផ្សារកិច្ចបលីខ្ញុំអង្គុយហត់នឹងជីវិតមួយនេះគួរតែមកកលោកកន្លះតែពេលខ្លះវាដូចមួយតោនសំឡេងនៅក្នុងវិទ្យាវាប្រៀបដូចជាសារ៉ាមសោនខ្សឹបឲ្យខ្ញុំធ្វើរឿងមិនទាត់ទៅនៅពេលដែល feel down យំមកបានមកយកតែក្បាលខ្ញុំមិនដែលអោនព្រោះតែឃើញគេលំបាកជាងយើងឆាន់ពាក់គេនៅតែផ្ញើទូជាដើរថ្មើរជើងខ្សលយ៉ាងណាក៏នៅតែស៊ូបកាត់ភ្លើងហែលឆ្លងអូតែពុកពេញទៅដោយឆ្លើងព្រោះកាពះស្រែកខំហែកទៅមិនចាំស្អែកដំដៃឬក៏យំយែង C'est la vie qu'il faut l'accepter Ce n'est pas un rêve c'est la réalité ouais ហើយនៅត្រើយមើលខ្លួនឯងត្រូវមានចំហាយក៏មានតែផ្សាយនៅខាងវេលានៅការបលែងមិនបានមិនចាច់តែស្អីគេស្អីអ្វីគេស្អីចឹងឲ្យគេសើចឬឲ្យគេស្ញាច់មុនពេលគេដល់តែខ្លាចឲ្យស្គាល់រសជាតិជាខ្មោចជីវិតមិនទៀងទាត់នៅជិតមាត់ប្រឆាចង់ទឹកកពើឡើងលើជុកខ្លាចូលព្រៃកិច្ចបលាចូលផ្សារកិច្ចបលីខ្ញុំអង្គុយហត់នឹងជីវិតមួយនេះជីវិតមិនទៀងទាត់នៅជិតមាត់ប្រឆាចង់ទឹកកពើឡើងលើជុកខ្លាចូលព្រៃកិច្ចបលាចូលផ្សារកិច្ចបលីខ្ញុំអង្គុយហត់នឹងជីវិតមួយនេះ